ลูกจำเตียวยึดโยมปุตตปริสัตว์ทั้งอ้อสันดาบในพระสัทธรรมโดยต่อเตอนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ Namo tassa bhagyavato arahato sama samputihasa Namato ratanatiyasa so namasika jumpuh Prah pichum bay nai prah trairat Daoi sikdai korup chiratla dokrai leng sop sop kar Som namasika wantir lak upakara kun jumpuh Prasab Samdaj Akyak Mahasangkarichiya Thapaday Kate Otesa Vandat Tepung Samdaj Prahmahasangkarich Nay Parichinacha Kampuchiya Chitti Korup Sakara Dok Pung Kupuh Pumphat Som Namasika Jumpuh Samdaj Parichikana Prahthera Nuthera Krup Praang Chitti Korup Sekara Som Chimran Po Lok Chum Tiyo Pandit Pachan Muni Prom Teang Ayodam Lok Chum Tiyo Lok Lok Srei Basak Basika Nyom Nyit Tung O Chitti Rop An Knong Prethoat Asapara Dai Vriya Okahni Tak Chit Setia Chirathla Prakop Tadai Mahakusal Rabah Pramuk Rijratthavibal Daimien Lok Chum Tiyo Tamnang Chi Atthapadai Neknong Okahni Samdai Nau Katanyu Tattho Dachiril Chiru Champuh Samdai Prasab Daimien Konok Pakara Dathum Thein Samrab Chiyat Prasasna Knong Parichinacha Kampuchiya Satavo Satu Saparah Tang Lai Prasama Samput Praang Tahin Tu Mien Dah Nau Satik Nang Panya Dal Put Borisat Tang Lai Aina Dai Mien Satik Panya Ban Aukrum Chat Ban La O Prasa Mien panya yul trai knong samatathe hai Tain ban ralak Nau kun nai prasang sa vya Nai prah dao mien prapheya Do chia samdaj Prah kya maha sangkari chia thapaday Chia samdaj prah maha sangkari Chia samdaj sang Chia pramuk nai sang Chia thapaday nai sang Chia bay da nai sang Pro Samdaj mien Riet trai yu Tatul ban nau tham mea da borisat Rabah preah sama samput Pau ping tadai preah kun Samraab chia meluk prah patien Bandoh dal prasang sa vyak nai Preah da mien paphi Laho dal sab ngay ni Bạn pra mùi mơn ong chiền Maha karana tikkun Đọ thông thê ni hai Đại prasama samput pra ong Ai dương ọp rùm chật Chật đại bàn ọp rùm hai Tớp miên sạch tế miên pành nhà Tớ xâm lăng khơi Nâu kun rô bọc bạc sẵn Pê na đại khơi kun Đại ẩm na chăng thiên nụ sạch tế Kà ọp rùm chật ni Nhạc đăng lại Bởi khơi con đọc cây lên Bởi xong chờ bọn nhạc hẹp Chờ sài bọn Rọc sài bọn này na Ở xa mơ nâng bởi xong
ដែលគ្មាននោះអ្នកទាំងឡាយគួរតែចូលទៅសេពគប់នឹងបានស្ដាប់ដើម្បីបំពេញនៅសទ្ធារបស់ខ្លួនឲ្យកាន់តែពេញឲ្យកាន់តែបរិបូរឲ្យកាន់តែជ្រះថ្លាដើម្បីជាទីញញ្ជិតឲ្យកើតនៅបិតិនិងបាមកជាទទួលបាននៅធម្មៈរបស់ ព្រះសម្មាសម្ពុទ្ធសម្រាប់ជាទីពឹងជាទីរលឹកក្នុងដំណើរនៃជីវិតពេលអ្នកទាំងឡាយបានឃើញគុណដូច្នោះហើយអ្នកគួរក៏បីដឹងធ្វើទុកនៅក្នុងចិត្តដោយឧបាយប្រាជ្ញាអ្នកគួរតែបំពេញនូវកុសលឲ្យរឿយៗបំពេញបុណ្យហើយ អប់រំចិត្តនៅក្នុងប្រមជ្ឈរយៈធម៌ទៀនសិលភាវនាសិលសមាធិនិងបញ្ញាប្រកបទៅដោយបញ្ញាដ៏ជ្រាលជ្រៅក្នុងការឃើញនូវគុណនោះដើម្បីទំនុកបំរុងចិត្តរបស់អ្នកឲ្យកាន់តែជ្រះថ្លាក្នុងការលះបង់នូវអកុសលព្រោះថាជីវិតរបស់សត្វទាំងឡាយកើតហើយ មានសេចក្តីស្លាប់នៅកញ្ចុងគ្រប់គ្រប់ប្រាណប្រៀបបីដូចជាទឹកសន្សើមជាប់នៅស្លឹកឈើពេលរាត្រីត្រូវពន្លឺព្រះអាទិត្យរះឡើងពេលណាហើយក៏ត្រូវស្ងួតទៅមួយរំពេចយ៉ាងណាដំណើរនៃជីវិតរបស់សត្វមិនទៀងមិនឋិតថេរ មិនតាំងមមមានជីវិតកើតហើយមានប្រមាណតិចហើយខ្លីឋិតនៅក្នុងសម្បុកនៃរោគប្រជុំចុះនៅក្នុងទុកនៃខណ្ឌ5មួយថ្ងៃមួយទឹកថ្ងៃនេះចង្អៀតចង្អល់ជួនកាលវិធ័យនៃជីវិតក៏អាចដោះស្រាយបាន ជួនកាលដោះស្រាយមិនបានប៉ុន្តែមានបញ្ញាឧត្តរាបញ្ញានៅក្នុងធម្មៈរបស់ព្រះសម្មាសម្ពុទ្ធទៅសម្លឹងកាន់យកអារម្មណ៍ណាឧបត្ថម្ភចិត្តរបស់យើងឲ្យកើតកុសលអ្នកទាំងឡាយញញ្ជិតឲ្យរីករាយឲ្យត្រេកអរឲ្យពេញចិត្តឲ្យក្រៃលែងនៅក្នុងអារម្មណ៍នោះ ដើម្បីសន្សំនៅបុណ្យសុខោបញ្ញសៈឧច្ចយោការសន្សំបុណ្យនាំមកនៅសេចក្តីសុខព្រោះថានាក់ទាំងឡាយកើតមកមានទុក្ខនាំគ្នាភ័យអំពីទុក្ខខ្លាចអំពីទុក្ខប៉ុន្តែខ្វះបញ្ញាត្រេកអរអំពើបាប៉ុន្តែអ្នកខ្លាចនៅអំពើទុក្ខទាំងឡាយហើយអ្នក ឃើញហេតុនាំឲ្យកើតសោកគួរប្រញាប់ប្រញាល់បំពេញបុណ្យឲ្យបានរឿយរឿយព្រោះថាជីវិតរបស់សត្វទាំងឡាយមានប្រមាណតិចណាស់ព្រោះសេចក្តីប្រាថ្នារបស់សត្វទាំងឡាយតែងតែខកនៅក្នុងសន្តានចិត្តមិនបានសម្រេចមគ្គផលគ្រប់ជាតិគ្រប់កំណើតទាំងអស់វិតតណ្ហាមរណំឧបេមិ សេចក្តីប្រាថ្នាឲ្យបានសម្រេចនេះឲ្យបានសម្រេចនោះប៉ុន្តែសេចក្តីប្រាថ្នាទាំងឡាយមិនទាន់នឹងបានសម្រេចមរណំឧបេមិមរណៈតែងតែនាំនៅសេនាដ៏ច្រើនគឺជារៀបជាទីនិងមរណៈមកទទួលអ្នកមច្ចុមកកាត់ផ្ដាច់ហើយមានសេនាដ៏ច្រើនឥតមានអ្នកណាទៅទប់ទល់ អត់មានអ្នកណាទៅប្រកែកអត់មានអ្នកណានឹងដោះខ្លួនឲ្យរួចចាកអំពីមច្ចុនោះឡើយដូច្នោះហើយអ្នកទាំងឡាយត្រូវមានសតិនិងមានបញ្ញាធ្វើទុកនៅក្នុងចិត្តដោយពាក្យទូន្មានប្រៀនប្រដៅរបស់អង្គព្រះសម្មាសម្ពុទ្ធថាឧបនិច្ចតិលោកោអត្តវោបើសត្វលោកទាំងឡាយកើតមកមិនទៀង ជាតិកើតហើយបញ្ជូនទៅជារាជារាមានហើយបញ្ជូនទៅរកជាតិធិជាតិធិ
miền hai bình chun tờ rộp nơi sạch đầy slap slap hai miền sạch đầy prat prat nơi riêng cha âm pi sát tăng sang kha chật đi sạch lành krup chiết krup cầm náu tăng ốc nét tăng lai ốc á chăm pê vỉ liên á tha nâng bàn sọc nâng bàn sruol nâng chia tớp phơ nơi cậu xó nốt lại cô đại bình nhạc bẩm pinh bôn cổ sao con chỉ ti pưng chỉ ti nhang đầm na nơi chỉ vật ở rít ri nong lục đằng pi cứ bắt chụp bọn này phong nâng bạ lục đằng mộc nục phong toàn chỉ vật nâng ruột nữ miên chỉ vật ruột nữ ni chia sẩm bắt môi đọt đông ọt đom đọt cay lên dường ai chạy trầm lệ nữ sạch đây sóc nơi ẩm bơ bon pro tha miên tệ bon miên tệ cổ sò lên tê tớp ai dân chạy khne hơi bàn sóc bàn ngóc tớ tua bàn nơi dịch đây là o toàn pê toàn về lìa nhẹ tầng lại ở cả na đầy cua bẩm pinh được cắt từ nhu nhẹ trừ đầy bẩm pinh được cắt từ nhu nâng ở toàn pê về lìa pê na đầy cua nâng mê ta nẹt trâu miên mê ta nâng ở toàn pê về lia pê na để trâu sẩn đau nẹt tàng lai trâu miên dịch đây sẩn đau tam phật cai tam phật vị cha tam phật chất pro mê ta nâng dịch đây sẩn đau ni chiết thọ miên upakara đọ ọt đông ọt đam miên sara sầm khăn sầm ra rồng lốt nữ akosal miên rìa kia tổ sạ màu hạ nút chiết đàm pro mê ta dịch đây sẩn đau nay priệp bay đô chia ốp cỏ rôm lốt nơi à kỳ phây nẹt tầng lai miền phương che hơi miền ốp cỏ rôm lốt ở bạt tử nẹt nâng ruột cha âm pi ẩn tài giang nà mê ta nâng dịch đây sẩn đau nơi pê na để miền chỉ vật nẹt bàn sẩn đau hơi chúa tha nẹt cầm phong tai quần lốt nơi rìa kia tổ sạ màu hạ mình ơi miền pia mình ơi miền cả biệt biến mình ơi miền thấy mình ơi miền ca cầm nôm tiếng cuồn dớn tiếng nẹt đợt tây ơi sầm nang cứ dịch đầy sốc pê na đầy yul âm pi thầm mẹ nấy presama sầm put pru tha sạt lộc tầng lai cất mọc hơi pê mặt chỗ mọc crop sầm cọt ni à tần ao lộc cao à nẹt phi sầu bề mặt chỗ mọc ắt miên nạn na từ túc tul chửi môi nâng mặt chỗ bàn lại đô chia sầm đạch và song cờ riêng miên xà việc và môi mơn ong chiêng ắt ái từ túc tul chửi môi nâng mặt chỗ nâng xê na bàn lại miên bò để sát đồ trơn chào mồm hơi có ắt miên ốc bài ít ra đầm bay ở miên ti bưng nòng ca ở ruột cha nữ mặt chỗ nông bàn lai presama sam put tu miền thả nẹt tàng lai bộ khmau bộ prie bộ bảy sai bộ ạ mà nu bộ phu bộ dạ bộ cần thốc dìa gì đó bỏ nẹt nẹt ai bàn sàn sột môn kia thả ông vò có bàn còn tài khmien nẹt na ông vò có nơi mặt chỗ nông bàn lai nẹt tàng lai cua rọc ti pưng đòi luôn ấy cứ bẩm pinh bon cổ sao đô chỉ nhiệt yếm bật bỏ để sạt tầng ao đại dương bàn cao mà toàn presasana này presama sam put dương miên ở bắc này say đó là o nơi non bật tê ra sầm bát tự tuôn nơi bật thoa đó bỏ để sạt mọc nát nơi non chất đảm bày khai tây chia bị khẩu xa mà nê ba sắc ba sĩ ca miên rắc tà nạ chia ti phân đọc bà xa đảm bày kích phát ẩm bí sĩ đầy phây khăn nông vật đạc miên tài trọp cứ ở đây là trọp cứ sạch thiên này tề tớp thơ ở dương xem xam được khăn nông lột ní nâng lột càng mộc nông bàn mân tài bà nông bà xa má xăm phốt tài đạc tươn kran rầm lắc nút thà nẹ tăng lai mò có khuôn tật tê tâu có khuôn tật tê nẹ tăng lai miên ấy chỉ ti phân hơi rồi nâu a à, sà cao lô cao sạp bèng bà hai dạ kẹt mạng này dặn nẹ tăng lai khách khâm prăng prai xoay như đó nâu lọc bò tăng lai đã chỉ ti phân lọc bò tăng o nô phê đã sạp tự nẹ tăng lai trời lạc băng ở rừng linh xong bày tạch luôn rồi bỏ nẹ
ក៏ត្រូវលះបង់អត់មានសេសសល់ប៉ុន្តែទៅជាមួយកុសលនិងអកុសលទៅតាមយថាកម្មកុសលាធម្មាអកុសលាធម្មាកុសលាធម្មាធនាដែលជាកុសលមាននៅក្នុងវិថីចិត្តរបស់អ្នកដែលមានបញ្ញាបានយល់អំពីធម្មៈរបស់ព្រះសម្មាសម្ពុទ្ធហើយអ្នកមានទីពឹងដោយខ្លួនឯងអ្នកដឹកនាំ ឲ្យមហាជនទាំងឡាយមានទីពឹងរួចចាក់ទុកអ្នកអាស្រ័យក្រោមម្លប់ជាមួយនឹងសត្វប្រុសមានពធឈ្មោះថាអ្នកប្រៀបបីដូចជាកោះបាននៅកំណប់ដល់ប្រសើរដូចនៅក្នុងព្រះជាណាចក្រកម្ពុជារបស់យើងដែលលោកជំទាវបានបំពេញដល់ឧត្តុង្គឧត្តមដើម្បីតបស្នងសងគុណដល់ព្រះសង្ឃសាវកនៃព្រះដ៏មានពភៈមានសម្ដេចព្រះសង្ឃរាជនេះជាដើម នេះហើយជាគំរូជាម្លប់នេះហើយជាទីពឹងនេះហើយជាទីចម្រោកដល់ត្រជាប្រកបតដោយមេត្តានិងសេចក្ដីសន្តោសម្រាប់ពុទ្ធបរិស័ទនៅក្នុងពរិជ្ជាណាចក្រកម្ពុជាសម្រាប់ពុទ្ធបរិស័ទក្រៅប្រទេសជាគំរូជាពុទ្ធសាសនិកជនដ៏មានសទ្ធាខ្ជាប់ខ្ជួននិងមានតថិដល់ប្រសើរទៅតាមអវាទរបស់ព្រះអង្គនេះ យើងនាំគ្នាសន្សំបំពេញឲ្យបានរឿយរឿយព្រោះថាសេចក្តីល្អនេះអត់ដែលភ្លេចយើងទេទោះបីជាកលៈទេសៈណាទុកលំបាកយ៉ាងណាប៉ុន្តែសេចក្តីល្អអំពើល្អគុណធម៌ដែលយើងខិតខំប្រឹងប្រែងកសាងរក្សាសុខសន្តិភាពនៅក្នុងសង្គមជាតិខំប្រឹងប្រែង ផ្សព្វផ្សាយព្រះពុទ្ធសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចទៅក្នុងពិភពលោកព្រះសទ្ធម្មរបស់ព្រះអង្គស្ថិតនៅក្នុងសំណាញ់ញាណរបស់ញាតិជុំដែលត្រូវបានបំពេញនេះមានឧបនិស្ស័យទទួលបានចេះធ្វើទានរសាសិលចម្រើនភាវនាអប់រំចិត្តនឹកឃើញអាវាទរបស់ព្រះសម្មាសម្ពុទ្ធ ទោះបីជាទុកយ៉ាងណាប្រធាននេះចេះដាស់តឿនក្រើនរំលឹកដឹកនាំណែនាំឲ្យយើងទាំងអស់គ្នានេះចេះលួងលោមលះបង់នៅសេចក្តីទុកបានចេះលួងលោមឲ្យលះបង់នៅបញ្ហានោះបានចេះលួងលោមអត់ជាស្រ័យសន្តោសប្រោះប្រទានឲ្យបានសេចក្តីសុខផុតចាកអំពីសេចក្តីភ័យនេះបាននេះហើយជាព្រះសទ្ធម្មរបស់អង្គព្រះសម្មាសម្ពុទ្ធ ដែលកំពុងតែបដិស្ថានទុកនៅក្នុងពរិជ្ជាណាចក្រកម្ពុជារបស់យើងដែលមានពលឺប្រកបតដោយសន្តិបត្តិជាដំណើរនៅក្នុងព្រះធម៌ដ៏បរិសុទ្ធរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែការធ្វើនៅសេចក្តីល្អនេះយាទជុំតិចម្ដងតិចម្ដងដើម្បីបណ្ដោះនៅឫសគល់ទៀនសិលភាវនាសិលសមាធិនិងបញ្ញា ឲ្យមុតមមទីបំផុតនៃគុណធម៌នេះទើបយើងអាចយកជាទីពឹងទីរលឹកនោះបានមិនតែប៉ុណ្ណោះព្រះដ៏មានប្រភាកតែងតែអប់រំទូន្មានឃើញដំណើរនៃជីវិតរបស់សត្វដែលខិតខំប្រឹងប្រែងស្វែងរកនៅការរកទទួលទានធ្វើការសិក្សារៀនសូត្រទាំងអស់ អ្នកទាំងឡាយហត់នឿយក៏ពិតមែនប៉ុន្តែអ្នកទាំងឡាយកុំឲ្យហត់នឿយជាមួយនឹងបន់កុំឲ្យហត់នឿយជាមួយនឹងកុសលកុំឲ្យហត់នឿយជាមួយនឹងការធ្វើនៅសេចក្តីល្អព្រោះសេចក្តីល្អគ្រប់យ៉ាងនេះជាមេត្តាចិត្តសម្រាប់បន្សើមនៅចិត្តរបស់អ្នកទាំងឡាយឲ្យតិចឲ្យស្ងប់ ក្រោយពីហត់នឿយមានពធសំបីតែសម្រាននោះក៏លក់ស្រួលងើបស្រួលមានកម្លាំងកាយកម្លាំងចិត្តនាំគ្នាសាមគ្គីធ្វើការងារបំរើខ្លួនជើងផងបំរើនៅសង្គមផងព្រោះថាវិថីចិត្តរបស់យើងនេះឯងយើងខិតខំប្រឹងប្រែងស្វែងរកមកក៏ពិតមែនប៉ុន្តែបើភ្លេចនឹងការអប់រំចិត្តបើចិត្តនេះមានបញ្ហា រៀនបានប៉ុន្មានបើចិត្តនេះខូចហើយចិត្តនេះមានវិបត្តិហើយបើខ្វះនៅសតិបើភ្លេចនៅសតិបាត់បង់នៅសតិខូចចិត្តអវ័យអវ័យអស់រលីងយាទជុំដោយសារតែមានពធនឹងហើយធ្វើឲ្យយើងមានកម្លាំងកាយកម្លាំងចិត្តគឺសទ្ធានឹងឯង
កំឡុងចិត្តគឺសតិនឹងឯងកំឡុងចិត្តគឺសេចក្តីព្យាយាមធ្វើនៅសេចក្តីល្អនឹងឯងកំឡុងចិត្តគឺការអប់រំតាំងមាំនៅក្នុងអារម្មណ៍នឹងឯងកំឡុងចិត្តគឺបញ្ញាបញ្ញាទីប៉ោលោកតោអ្នកមានបញ្ញាទើបអាចឃើញនៅវិថីនៃជីវិតរបស់យើងទាំងអស់គ្នាទាំងកាយទាំងចិត្តបើឃើញវិថីនៃជីវិតហើយអ្នក បញ្ញា ឧត្តរា អាច តម្រង់ ចិត្ត របស់ យើង ឲ្យ ទាញ ស្រូប យក នៅ អារម្មណ៍ ណា ដែល ជា ប្រយោជន៍ អារម្មណ៍ ណា ដែល ជា កុសល អារម្មណ៍ ណា ដែល ធ្វើ ឲ្យ មាន មេត្តា សង្គ្រោះ អតិស្រ័យ នៅ ក្នុង សង្គម គ្រួសារ សង្គម ជាតិ របស់ យើង បាន សុខ សន្តិភាព នេះ ឲ្យ ជា ព្រះធម៌ ដ៏ បរិសុទ្ធ សម្រាប់ ទ្រ ទ្រង់ ដល់ បុគ្គល ណា ត្រត្រង់នៅពធពធតែងត្រត្រង់ដល់បកលនោះបានសេចក្តីសុខបានសេចក្តីចម្រើនរួចចាអំពីចំណងនៃតណ្ហាដែលព្រះសម្មាសម្ពុទ្ធទូមានថាអូនអ្នកលោកកោអតិតោតណ្ហាទាសោអ្នករស់នៅក្នុងខណ្ឌ 5 ប៉ុន្តែមានបញ្ញាប្រៀបបីដូចជារស់នៅលើអន្ទាក់ប៉ុន្តែមិនជាប់អន្ទាក់នៃតណ្ហានោះ ដែលបានល្អប្រពៃជាតកូលនៅក្នុងពធតកូលនយុរដ្ឋមន្ត្រីជាតកូលអ្នកធរខ្ញុំបានលោកជំទាវតាំងពីចដូននោះជាអ្នកធរដែរគឺមានតំណចឹងមានតំណជាគុណធរជាកកុលសម្បត្តិបើអត់មានសម្បត្តិនៅក្នុងតកូលនេះប្រទេសសម្បត្តិអត់មានទទួលរសជាតិនៃពធតរបស់រិស្ដរបស់ព្រះសម្មាសម្ពុទ្ធទេយាទជុំដោយប្រទេសឥណ្ឌា រងរឿងសម័យព្រះសម្មាសម្ពុទ្ធក្រោយមកហិណ្ឌូគ្រប់គ្រងត្រូវបំបត្តិពុទ្ធសាសនាអស់រលីងដោយសារអីតកូលនោះមិនមែនជាតកូលសម្មាទិដ្ឋិក្នុងព្រះធម៌របស់រិស្ដដឹកនាំសត្វលោកឲ្យរួចចាក់ទុកហ្នឹងនេះក៏តែកើតឡើងមួយដោយអំណាចនៃគុណធម៌ឧបតិសម្បត្តិដំណើរនៃជីវិតរបស់យើងខិតខំប្រឹងប្រែងនេះ ទោះបីជាក្នុងកលៈទេសៈណាយើងសម្ដែងនៅកតញ្ញូតាដ៏ធំធេងដ៏អស្ចារ្យថ្វាយចំពោះសម្ដេចអគ្គមហាសង្ឃរាជជាធិបតីនេះបើយើងរលឹកគុណព្រះសង្ឃបានឈ្មោះថារលឹកគុណដល់ព្រះសង្ឃផងយើងមានកតញ្ញូចំពោះព្រះសម្មាសម្ពុទ្ធផងឈ្មោះថាយើងបានធ្វើតាមធម៌វិន័យរបស់អង្គព្រះសម្មាសម្ពុទ្ធ បកលណាដែលធ្វើបានហើយឈ្មោះថាអ្នកមានធម៌កតញ្ញូកតសលមូលតាអ្នកនងឯងមានឫសគល់នៃកុសលនេះរឹងមាំនៅក្នុងចិត្តហើយបានសឹករីករាយអស់កាលជាយូរអង្វែងកតញ្ញូសមិច្ឆន្ទាកតញ្ញូនឹងហើយជាធម៌សម្រាប់តាក់តែងក្នុងដំណើរនៃជីវិតរបស់អ្នកទាំងឡាយ ឲ្យជួបតែមនុស្សល្អឲ្យជួបតែសំណាងល្អជួបតែសប្បុរសល្អជួបតែអ្នកមានគុណធម៌ល្អនោះបានកតញ្ញូនេះសមិច្ឆន្ទាកតញ្ញូមានហើយតែងតែឲ្យសម្រេចនៅសម្បត្តិសម្បត្តិជាមនុស្សជាទេវតាសម្បត្តិដ៏អស្ចារ្យទទួលនៅធម្មៈរបស់ព្រះសម្មាសម្ពុទ្ធធ្វើទុកនៅក្នុងចិត្ត ញាតិយោមមានទីពឹងដល់ប្រសើរបានជួបនឹងព្រះច្បាស់នៅពធគឺការធ្វើទានរសាសិលញ៉ាំងនៅដំណើរជីវិតរបស់យើងនេះឲ្យរុងរឿងថ្កុំថ្កើងឧត្តុង្គឧត្តមដូចជាបានបំពេញនៅក្នុងឱកាសនេះហេតុដូច្នោះទូលប្រពង្គំខ្ញុំប្រកាសណា
Sâm đai nơi thăm mi kật tha và rộp nằm bi thăm mà tiên mô bẩn nè có xóm tam cao bê về lìa có xóm bà mai bà mô bút đông con ca mà ha của xa thoai chùm buộc bà xóm sâm đai ạ kẹt mà ha xong kỳ rìa chìa thấp bật đây kật tê ô tê xạ bận đật tê phong sâm đai mà ha xong kỳ rìa nây bà rìa chìa nà chạc Campuchia đói ẩm nai thăm mà tiên à mi sạ tiên របស់អាចដំលោកជំទាវសូមសម្ដេចទទួលនៅមហាកុសលដ៏បរិសុទ្ធនេះញ៉ាំងនៅបៃតិនិងបាមកជាបានទទួលនៅបរមសុខជាភ័យយោភាពតរៀងទៅនិងម្ចាស់ទៀតសូមប្រមូលមហាកុសលថ្វាយចំពោះសម្ដេចព្រះរាជាគណៈគ្រប់ព្រះអង្គជូនដល់លោកជំទាវបណ្ឌិតបច្ចន្ទមុនី ហ៊ុនម៉ាណែតអាចដំលោកជំទាវញាតិយមពុទ្ធបរិស័ទទាំងអស់សូមឲ្យប្រធាត់របស់បរិស័ទរបស់អង្គព្រះសម្មាសម្ពុទ្ធជាធរសម្រាប់ស្រោចស្រង់ដល់សត្វលោកទាំងឡាយជាធរដល់តិជាជាធរផ្សេងចៈទុកទាំងពួងជាធរសម្រាប់ទំលត់បងនៅភ្លើងទុកលើកិលេសបានបដិសឋានទុកនៅក្នុងដួងចិត្តហើយញ៉ាំងនៅបៃតិបាមកជាឲ្យរីករាយនឹងបានសម្រេចនៅសម្បត្តិមនុស្សទេវតា សម្បត្តិដ៏អស្ចារ្យពូលគឺព្រះនិព្វានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាទាំងសូមអនុមោទនីសាធុ